ិតជាអស្ចារ្យពិតជាពិសេសពិតជាមិនធ្លាប់មានពិតជាឱកាសល្អសម្រាប់បុណ្យអុំទូកថ្ងៃទីបាទប្រហែលថ្ងៃនេះចិត្តមកដល់ហើយសម្រាប់បងប្អូនដែលត្រូវការកំពូល smartphone Redmi Note 9ដែលមានកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនប្រទេសកូរ៉េសុទ្ធ 100% មានការធានាជូន2ខែតម្លៃ Space Store ជូនចុះជូនដល់តែ20ដុល្លារថ្ងៃនេះមិនតិចលើកយកមកបង្ហាញជូនបងប្អូនមកលេខរៀង102លក់តែ340ដុល្លារទេ103ផ្ដល់ជូនតែ335ចុះ20ដុល្លារ129 305បាទចុះជូន20ដុល្លារ127 355ចុះជូន20ដុល្លារ130 360ដុល្លារ136 360ដុល្លារ125 350ដុល្លារទេនិង126 350ដុល្លារ127 123បងបាទលក់ឲ្យតែ370ដុល្លារចុះ20ដុល្លារ124 340កាដេត A ចុះ20ដុល្លារនិង132 390ចុះជូន20ដុល្លារនិងមកភេទបាទ131លក់ឲ្យតែបាទ370ដុល្លារទេស្អាតដូចថ្មីតែម្ដងបាទនិងប្រភេទ117 310 143 308 119 360ស្អាតតែម្ដងសម្រាប់បងប្អូនដែលត្រូវការសេរីណាមួយកុំលេចដាក់លេខទូរស័ព្ទនិងទីតាំងអាម៉ាញ់បន្តិចនឹងមានតម្លៃ special ជូន111លក់ឲ្យចុះ20ដុល្លារសល់360 138 308 139 360 RAM 8 512G បងប្អូនអើយនឹងបាទ115ចុះ20ដុល្លារ307បាននឹង116385ដុល្លារ 8G 512G 145 307 137 400ដុល្លារចុះជូន20ដុល្លារនិង140ចុះ20ដុល្លារសល់307និង141ចុះ20ដុល្លារសល់390កាដេត A ស្អាតតែម្ដង135ចុះ20ដុល្លារ375 8G 512G បងប្អូនមកនឹង121 122350និង355ពីរនេះចុះ20ដុល្លារទាំងពីរនិង118 320 120 340ដុល្លារបងប្អូនចុះ20ដុល្លារនិង114លក់ឲ្យត្រឹមតែបាទ 8G512 380ដុល្លារទេបាទនិង110 101និង113បាទចុះ20ដុល្លារ330និង340ស្អាតក្រេត A តែម្ដងនិង110 105 106 350ដុល្លារទាំងពីរចុះ20ដុល្លារបាននឹង110 109បាននៅលើដៃខ្ញុំព្រមទាំង108ដែលមានតម្លៃត្រឹមតែ320 335និង310ដុល្លារទេនៅ9មិនជឿថាចុះដល់ថ្នាក់នឹងទេបងប្អូនអើយជាពិសេសគឺថ្ងៃនេះគឺមានប្រភេទការ៉េត A បាននៅលើដៃខ្ញុំនេះតែម្ដងគឺពណ៌ Gold បាទ 6G 128G បើបងប្អូនយកផ្ដល់ជូនត្រឹមតែបាទការ៉េត A កញ្ចប់ធានាជូន2ខែ370ដុល្លារតានីថាស្អាតដូចថ្មីតែម្ដងនៅ9នេះមិនគួរឲ្យជឿថានៅ9ការ៉េត A សល់តែ350និង370មានការធានា2បាទ2ខែទេបាទ2ខែគណនាថាស្អាតការ៉េត A តែម្ដងអញ្ចឹងបងប្អូនតែចង់បានតម្លៃ350ដុល្លារក៏ទទួលបាននិង370ដុល្លារមានកញ្ចប់ស្ងាត់ស្អាតកាសគីនសូមមួយសិតសម្រាប់បងប្អូនដែលត្រូវការបាទពណ៌ស្វាយនេះក៏ល្អដែរបាទសម្រាប់ model នេះផ្ដល់ជូនត្រឹមតែ350និង370និងបងប្អូនយកស្ទើរបន្តិច
តើ310និង330ដុល្លារទេអញ្ចឹងយកស្អាតតែម្ដងទៅ350 370កញ្ចប់ធានាជូន2ខែទៀតបាទអូធានាជូន2ខែមិនធម្មតាទេមិនងាយមាន smartphone ណាដែលមានតម្លៃធូរថ្លៃហើយដល់ជូនធានាដល់តែ2ខែសម្រាប់បងប្អូនដែលត្រូវការ complete ដាក់លេខទូរស័ព្ទនិងទីតាំងជាពិសេស complete ទំនាក់ទំនងម៉ាញេទិកបាទ Note 9ដែលមានតម្លៃ special ជូនពណ៌ខ្មៅស្រីស្អាតនេះបាទ 6G 128G ស្អាតការ៉េត A 370ដុល្លារបាទមិនធម្មតាទេ370សម្រាប់បងប្អូនដែលត្រូវការតិចបាទតែ350នឹងស្ទើរផ្ដល់ជូនតែ310និង330ដុល្លារធានាជូន2ខែដូចគ្នាអញ្ចឹងតម្លៃមានចាំពីលេខរៀងទី101ដល់145និងមានតម្លៃការ៉េត A សម្រាប់បងដែលត្រូវការ350និង370មានពណ៌ខ្មៅពណ៌ស្វាយនិងពណ៌ Goldបាទសម្រាប់ម្ដុំទៀតបងប្អូនអាម្ដុំនេះក៏សឹងតែដូចថ្មីទៅហើយបាទព្រោះ model ដែល Note 9ដែលខ្ញុំបង្ហាញជូនបងប្អូននេះនៅ grade A ថ្មីតែប្រមាណ10គ្រឿងនេះទេអញ្ចឹងអាចអញ្ជើញមកជាវបានណានៅថ្មីតែម្ដងបាទពណ៌ Gold នេះអ្នកមើលហើយបាទមិនស្រក់ទឹកមាត់ទេគឺមិនបាច់ជាវទេសឹងតែមើលទៅមិនប៉ះសូម្បីតែមួយដុំអញ្ចឹង300បាទ370ដុល្លារស្អាតការ៉េត A ដូចថ្មីបងប្អូនអើយបាទដូចថ្មីតែម្ដងការ៉េត A ស្អាតដូចថ្មីសម្រាប់បងប្អូនដែលត្រូវការបាទតម្លៃដែលមានតម្លៃត្រឹមតែ370ដុល្លារមានឆ្នាំងស្អាត Caskin Chrome ធានាជូន2ខែហើយស្អាតដូចថ្មីនៅលើដៃខ្ញុំនេះនឹងបងប្អូនដែលចង់បានតម្លៃត្រឹមតែ300បាទគេហៅថា50ដុល្លារក៏មានដែរនឹង310 330ដែលខ្ញុំបង្ហាញជូនពីលើនេះមិនហ្នឹងអញ្ចឹងសម្រាប់បងប្អូនត្រូវការប្រភេទ smartphone ដូច Note 9 Note 8 S9 S9 Plus S10 5G Note 10 Plus Note 10និងកំពូល smartphone ស្រីផ្សេងផ្សេងដូចជា iPhone Samsung LG Huawei មាននៅ main តិចទាំងអស់ complete ជួយ share វីដេអូនេះទាំងអស់គ្នាខ្ញុំបាននឹងព្យាយាមរកវីដេអូថ្មីថ្មីនៅហាងជូនបងប្អូននិងយក promotion special ជូនបងប្អូនអញ្ចឹងជួយ share ឲ្យខ្ញុំមួយដើម្បីលើកទឹកចិត្តអ្នកបាទ live វីដេអូរាល់ថ្ងៃជូនបងប្អូនមើលខ្ញុំបានមិនតិចឆ្លាញ់អ្នកទាំងអស់គ្នាបាទជួបគ្នានៅពេលក្រោយបងប្អូនមកអរគុណច្រើន